The Voice Kids Cambodia រដូវកាលទី2ឧបត្ថម្ភផ្ដាច់មុខជាពិសេសពុំធ្លាប់មានដោយរថយន្ត Mazda បៃកានារីជាបន្តនេះជាកមារីរៀងតូចជាងគេនាងអាយុទើបតែ7ឆ្នាំប៉ុណ្ណោះតែមើលទៅស្ទីលគឺដូចតារាចម្រៀងអាជីពអញ្ចឹងនាងតូចបានត្រៀមខ្លួនរួចជាស្រេចសម្រាប់វគ្គ The Blind Audition នេះជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំឈ្មោះកែវសាណាខ្ញុំមានអាយុ6ឆ្នាំចូល7ហើយខ្ញុំសពថ្ងៃខ្ញុំរស់នៅជាមួយម៉ាក់ហើយនឹងបងហើយខ្ញុំរស់នៅភ្នំពេញអូយឈួតម្ល៉េះឈួតម្ល៉េះតាក់គួយស្រឡាញ់បងនេះកើក្មួយក្មួយឈ្មោះអីសាណាឈ្មោះកែវសាណាខ្ញុំឃើញគេច្រៀងបានរង្វាន់ច្រើនច្រើនចឹងខ្ញុំចង់ធ្វើតារាចម្រៀងពេលដែលឡើងជើងជាតិភ័យអត់ឡើយភ័យអត់អត់ភ័យអត់ភ័យមិនអត់ភ័យឡើយមកពីពេលយើងភ័យយើងជើងអត់ព្រោះហេអូឥឡូវនិយាយទៅនិយាយខូចនេះចាក់តែនេះនឹងខូចជុំមើលខូចកញ្ញាស្គាល់ខូចកញ្ញាអត់ស្គាល់អត់ខូចនីសាស្គាល់អត់ស្គាល់ខូចសូណូអត់ស្គាល់ឥឡូវនិយាយមកគាត់មើលមីនីសាមីនកញ្ញាមីសូណអត់ចាំក៏ចាំអត់ចាំក៏ចាំអរេពូសូណូពូសូណូកំភ្លេចគូបតង់យកខ្ញុំមកកំភ្លេចគូបតង់យកខ្ញុំផងណាញ៉ែខ្ញុំធ្វើឲ្យបានខ្ញុំធ្វើឲ្យបានខ្ញុំធ្វើឲ្យបានស៊ូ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 ណាថ្ងៃនេះខ្ញុំនឹងតស៊ូឲ្យខូចទាំង3រូបគោះយកខ្ញុំទៅវគ្គបន្តឲ្យបានស៊ូស៊ូអូខេឥឡូវត្រៀមឲ្យនៅសាណាគូហើយហើយណាឥឡូវចង់បានកៅអីពីខូចមកអ្នក3នាក់3នាក់ចង់មួយបានអត់យកទាំង3ហ្មងណាអូខេអញ្ចឹងមួយធ្វើឲ្យបានអស់បានយើងយកអីទាំង3មកពីខូចអូខេ Give me 5 Yeah នេះមីក្រូសំនៀងល្អណាស់មួយណាអូខេកាត់ទៅគេ1 2 3 1 2 3អូខេតោះអូខេសំនៀងល្អណាស់មួយណាស៊ូស៊ូ YeahAha, yeah, what?
6ឆ្នាំចូល7សាណាអាយុ6ឆ្នាំចូល7ចាអូយចូលបាទសាណាសាណាថ្នាក់រៀនថ្នាក់ទីម៉ានហើយថ្នាក់ទី2អូយថ្នាក់ទី2ចេះច្រៀងទៀតអ្នកណាគេបង្រៀនអឺស្ដាប់គេស្ដាប់គេច្រៀងចេះហ្មងចាហើយចេះតែច្រៀងឯងមានចេះអីទៀតអត់ចេះដើមម៉ូតចេះទាំងអស់អូយ៉ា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 ចូលជំនាញយ៉ាយ៉ាអូអូអញ្ចឹងឥឡូវបើអាចដើមម៉ូតបន្តិចមួយពូសូណូបានអត់យ៉ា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 ចូលសងអើអូយលោកម្ចាស់ហើយអឹមកុំស្រឡាក់មួយឡើយហ្នឹងអស់លោកគ្រូភ្លេងសុំបត់ញាក់ឲ្យញាក់សាច់មកលោកគ្រូណាចេះគ្រប់មុខអញ្ចឹងថ្ងៃអនាគតទៅចង់ខ្លាយទៅជាអីដែរអឺតារាចម្រៀងអូចង់ខ្លាយជាតារាចម្រៀងណាចាអញ្ចឹងដល់ពេលចង់ខ្លាយជាតារាចម្រៀងថ្ងៃហ្នឹងគឺមកប្រឡងចម្រៀងដល់ពេលការច្រៀងរបស់សាណាគឺមានភាពគេហៅថាគេហៅប្រកែមែនតើទាំងភាពកំបិចកំមោមទាំងសំឡេងនៅក្នុងការច្រៀងអញ្ចឹងចម្រៀងមួយបទមិញណាឥឡូវមីងនិយាយទៅដល់បទពឺតមិញណាណាបាត់ពើតមិញហ្នឹងមិញដបងបើសិនជាកុំគោះគោះប៊ូតុងមកមើលមិញគិតថាក្មេងប្រុសជាងក្មេងប្រុសទូចប៉ុន្តែដល់ទៅពេលបែរមកដល់គ្រាន់តែឃើញសាណាមិញរំភើបមែនតើណាមិញត្រេកអរព្រោះដោយសារតែចម្រៀងមួយបាត់ហ្នឹងភាកច្រើនគឺក្មេងប្រុសអ្នកជាងដល់ពេលឃើញសាណាគេហៅកុមារីណាអាចច្រៀងបាត់ចម្រៀងមួយបាត់ហ្នឹងបានហើយមានកាយវិការកំិចកំមៅហើយការរៀបចំខ្លួនស្អាតចឹងទៀតគឺពិតជាប្រកែមែនតើអ្នកណាគេជាអ្នករៀបចំខ្លួនឲ្យម៉ាក់ចាម៉ាក់ធ្លាប់មាននៅខាងសិល្បៈចម្រៀងអីអត់ទេធ្លាប់អញ្ចឹងម៉ាក់ចេះច្រៀងដែរហ
អឺជួយបរហាត់ខ្លះខ្លះចាម៉ាក់មិនមែនអ្នកចម្រៀងទេតែគ្រាន់តែចេះច្រៀងចាអូយល្អមែនតើអញ្ចឹងសាណាមានការអឺគេនិយាយថាម៉ាក់គាត់ជួយរៀបចំឲ្យបន្ថែមទៀតផងជាកម្លាំងចិត្តដល់ល្អអញ្ចឹងថ្ងៃនេះមីងអបអសាទរដែលសាណាទទួលបានការគូបូតុងរហូតដល់ទៅ3កៅអីក្នុងថ្ងៃនេះអរគុណអូខេសាណាសាណាហើយបានរើសពណ៌ក្រអៅបែបនេះខ្ញុំស្រឡាញ់ពណ៌ហ្នឹងយ៉ាដូចគ្នាហេតុអីបានមីងឯងនឹងខូចកញ្ញានិងខូចនីសាគាត់ពាក់អាវក្រហមដោយសារអីក៏អត់ស្រឡាញ់ពណ៌ហ្នឹងតែមិនដឹងគេអត់ស្រឡាញ់ពណ៌ហ្នឹងអេគេចង់និយាយចឹងអញ្ចឹងអត់អីគ្រាន់តែនិយាយចាស់ចាព្រោះ The Voice ខ្ញុំត្រូវយកពណ៌ហ្នឹងចាអូខេសាណាលើនិយាយចប់នៅខ្ញុំមិនទាន់បាននិយាយបន្តិចណានេះពណ៌ក្អៅជាមួយនឹងសាណាហើយឥឡូវនេះនៅក្នុងក្រុមរបស់ពូពូកំពុងតែស្វែងរកគ្រប់ពេជ្រដែលស្អាតចេះច្រៀងចេះដើមម៉ូតបើសិនជាសាណាមកគ្រប់ពេជ្រមួយគ្រប់នេះឆេមពៀនសម្រាប់ The Voice រដូវកាលនេះប្រកាសជារបស់មីងសាណាជាជាមិនខានអត់ទុំមីងសាណាខាងពូសូណូនៅផ្ទះគាត់មានពូសមោមមួយទៀតគួរឲ្យខ្លាចគួរឲ្យខ្លាចពូមាត់សមោមចេះខ្លួនឯងទៅប្រយ័ត្នណាសាណាឥឡូវមីងសុំនិយាយតិចណាក្មួយចេញបត់ចម្រៀងមកឈៀងបត់ញាក់មានភាពកំិចកំមើមសំឡេងនៅក្មេងប៉ុន្តែមានទឹកដមឃ្យូនៅក្នុងនោះប៉ុន្តែចេះច្រៀងហើយប្រុសខ្លាំងមែនតែនហើយសំខាន់គឺកាយវិការរៀបចំខ្លួននេះហ្នឹងគឺមើលទៅឲ្យស័កសមនឹងបទចម្រៀងហ្មងចេះលេងរឹកចេះលេងរៀងអញ្ចឹងណាហើយចេះរាំចេះអីទៀតអញ្ចឹងជាកូនក្រុមរបស់មីងកញ្ញាអឺក្មួយចេះច្រៀងបទញីអីតែមីងចង់បដោះបដាលឲ្យក្មួយចេះច្រៀងផ្នែកសង់ទីម៉ងមួយទៀតចាមីងជំនាញខាងផ្នែកសង់ទីម៉ងអរគុណមីងបើក្មួយជ្រើសរើសយកមីងមីងបង្រៀនក្មួយបានមួយបែបទៀតអញ្ចឹងក្មួយបានមកកំភ្លែតែម្ដងអរគុណមីងអូខេឥឡូវនេះជាពេលវេលាដែលសាណាធ្វើការសម្រេចចិត្តថាតើខូចមួយរូបណាដែលសាណាជ្រើសរើសសម្រេចចិត្តដល់ទៅ3កៅអីពីខូចរបស់យើងប៉ុន្តែអ្វីដែលសំខាន់នោះសាណាបានខ្លាចទៅជាកូនក្រុមរបស់ខូចកញ្ញាយេបាយបាយសាណាមិនដែរអ្នកអើស្វាយធ្វើការខ្ញុំជូតញើសជូតទឹកភ្នែកឲ្យហ៎រំភើបអត់បាញ់កូនអូយរំភើបខ្លាំងមែនតើដល់អញ្ចឹងត្រៀមមកឈុតក្រហមទៀតដែរបានអីប្រហែលតែតោងទៅទៅហ៎
The Voice Kids Cambodia រដូវកាលទី2ឧបត្ថម្ភផ្ដាច់មុខជាពិសេសពុំធ្លាប់មានដោយរថយន្ត Mazda ផ្ដល់អារម្មណ៍ញប់ស្ញែងភាពលេចធ្លោនិងកិត្យានុភាពក្នុងការបើកបរ Mazda នាំចូលផ្ដាច់មុខដោយ AGB Auto